តែអ្នកជឿទេថាពិភពលោកដែលគ្មានទុក្ខលំបាកអាចកើតមានម្ដងទៀតសាវកជាច្រើនរបស់ព្រះយេស៊ូវត្រូវគេប្រហារជីវិតពេលពួកគេចែកចាយពីព្រះយេស៊ូវលោកយ៉ូហានជាសិស្សម្នាក់របស់ព្រះយេស៊ូវត្រូវនិរទេសទៅកោះមួយថ្ងៃមួយពេលលោកយ៉ូហានកំពុងថ្វាយបង្គំព្រះជាម្ចាស់គាត់ឮសំឡេងមួយនិយាយមកកាន់គាត់ចូលសរសេរអ្វីៗទាំងអស់ដែលអ្នកនឹងឃើញក្នុងនិមិត្តនេះពេលលោកយ៉ូហានងាកទៅរកសំឡេងនោះគាត់ឃើញព្រះយេស៊ូវព្រះយេស៊ូវបង្ហាញលោកយ៉ូហាននៅអ្វីៗទាំងអស់ដែលនឹងមកដល់ទ្រង់នាំលោកយ៉ូហានទៅឋានសួគ៌ជាកន្លែងដែលគាត់ឃើញព្រះជាម្ចាស់គង់លើបល្ល័ង្កមានពន្លឺដ៏ស្អាតព័ទ្ធជុំវិញបល្ល័ង្កមានទេវតានិងសត្វរាប់លានជាមួយនឹងមនុស្សពីគ្រប់ជាតិសាសន៍និងគ្រប់ភាសាថ្វាយបង្គំព្រះជាម្ចាស់ពួកគេអបអរនិងច្រៀងឮថាព្រះជាម្ចាស់មានគ្រប់ព្រះចេស្តានិងសិទ្ធិអំណាចនៅឋានសួគ៌និងផែនដីមានសំឡេងមួយស្រែកឡើងតើនរណាសមនឹងបើកក្រាំងនេះដើម្បីជំនុំជម្រះអំពើបាបនៃពិភពលោកហើយកម្ចាត់អំពើអាក្រក់ចេញបានហើយព្រះយេស៊ូវមើលទៅដូចជាកូនជៀមដែលគេសម្លាប់ហើយឈរនៅពីមុខបល្ល័ង្កព្រះជាម្ចាស់ទ្រង់ទទួលយកក្រាំងពីព្រះជាម្ចាស់គ្រប់គ្នាចាប់ផ្ដើមច្រៀងចម្រៀងថ្មីថ្វាយទៅព្រះយេស៊ូវព្រះអង្គសមនឹងជំនុំជម្រះពិភពលោកនេះហើយកម្ចាត់អំពើអាក្រក់ត្បិតទ្រង់ត្រូវគេសម្លាប់ហើយយកបាបរបស់មនុស្សពីគ្រប់ភាសានិងជាតិសាសន៍ហើយនាំពួកគេមករកព្រះជាម្ចាស់វិញសូមព្រះយេស៊ូវបានប្រកបដោយព្រះកិត្តិយសនិងសិរីរុងរឿងជារៀងរហូតអស់កាលបន្ទាប់មកលោកយ៉ូហានឃើញព្រះយេស៊ូវមានកែវភ្នែកដូចភ្លើងនិងមកុដជាច្រើននៅលើព្រះសិរសាទ្រង់មកធ្វើសង្គ្រាមនឹងមារសាតាំងនិងអស់អ្នកដែលត្រូវវាបោកបញ្ឆោតក្រោយមកព្រះយេស៊ូវយកឈ្នះលើមារសាតាំងនិងសេចក្តីស្លាប់ម្ដងជាសរេចហើយពួកវាត្រូវបានបោះចូលទៅក្នុងភ្លើងនៃឋាននរកដើម្បីទទួលទោសអស់កាលពេលនេះលោកយ៉ូហានឃើញឋានសួគ៌និងផែនដីថ្មីឋានសួគ៌និងផែនដីចាស់រលាយបាត់ទៅគាត់ឮសម្រែកពីបល្ល័ង្កថាមើលណព្រះដំណាក់របស់ព្រះជាម្ចាស់ឥឡូវនេះនៅក្នុងចំណោមអ្នកដែលទុកចិត្តទ្រង់នឹងគង់នៅជាមួយពួកគេនឹងជូតទឹកភ្នែកគ្រប់ដំណក់ពីភ្នែកគេនឹងគ្មានសេចក្តីស្លាប់ឬទុក្ខលំបាកទៀតទេអ្វីៗទាំងនេះបានបាត់ជារៀងរហូតហើយហើយព្រះយេស៊ូវមានព្រះបន្ទូលថាមើលចុះខ្ញុំបានបង្កើតអ្វីៗទាំងអស់សារជាថ្មីហើយអ្វីដែលខ្ញុំបានប្រាប់អ្នកគឺជាការពិតអស់អ្នកដែលស្រេកខ្ញុំនឹងផ្ដល់ទឹកនៃជីវិតអស់អ្នកដែលជឿលើខ្ញុំនឹងរស់នៅអស់កាលតែបឹងភ្លើងគឺជាវាសនារបស់អស់អ្នកដែលមិនទទួលការអត់ទោសរបស់ខ្ញុំនេះគឺជាសេចក្តីស្លាប់ទី2បន្ទាប់មកលោកយ៉ូហានឃើញទន្លេមួយដែលមានទឹកនៃជីវិតហូរពីបល្ល័ង្ករបស់ព្រះជាម្ចាស់កាត់កណ្ដាលទីក្រុងនោះនៅសងខាងផ្លូវមានដើមឈើជីវិតស្លឹកវាដូចជាថ្នាំដើម្បីព្យាបាលប្រជាជាតិនានាគ្មានទុក្ខលំបាកឬភាពងងឹតទេបល្ល័ង្ករបស់ព្រះជាម្ចាស់និងព្រះយេស៊ូវនឹងជះពន្លឺ
ហើយប្រជារាស្ត្ររបស់ព្រះជាម្ចាស់នឹងរស់នៅជាមួយទ្រង់នឹងនៅជាមួយគ្នាដោយសុខសាន្តនិងភាពសុខដុមដ៏ឥតខ្ចោះអស់កាលជានិច្ចដូចជាអ្វីដែលព្រះជាម្ចាស់សពព្រះハរតីព្រះយេស៊ូវកំពុងអញ្ជើញលោកអ្នកមកក្នុងគ្រួសាររបស់ទ្រង់តើអ្នកចង់ដឹងបន្ថែមទៀតអំពីអត្ថន័យនៃការអញ្ជើញនេះដែរឬទេ